ចឹងចឹងថ្ងៃនេះចាអ្នកគ្រូមានបានដាំបាយហ្នឹងហ៎ចាដាំដាំដែរមុនមកហ្នឹងដាំហើយហើយអញ្ចឹងហ៎ចាបានហូបបាយហូបអីហើយអស់ហើយហូបហើយហើយចាចាំមុននឹងបានហូបនឹងពេលតែបាយឆ្អិនហ្នឹងតើអ្នកគ្រូចង់លើកឆ្នាំងហ្នឹងឡើងមកដាក់កន្លែងហូបហ្នឹងអ្នកគ្រូធ្វើមិនខ្លះមុនចាប់ឆ្នាំងលើកចេញពីចក្រានខ្ញុំតែងតែរត់ទៅណប់យកមកលើកឆ្នាំងចេញតែហេតុអីបានអ្នកគ្រូត្រូវការទៅណប់យកមកចាប់នោះអ្នកគ្រូអត់ដឹងឯងក្តៅហ៎អញ្ចឹងហ៎ចាក្តៅហ៎ចាចាហើយអ្នកគ្រូដឹងថាក្តៅហ្នឹងដោយសារអីគេក្តៅដោយសារស្បែកផងខ្ញុំនេះអញ្ចឹងដឹងដោយសារស្បែកដោយសារស្បែកព្រោះអីខ្ញុំធ្លាប់ម្ដងហើយតែលៀកទៅស្បែកប៉ោហ្មងអញ្ចឹងហ៎ចាអូចាអញ្ចឹងអ្នកគ្រូដឹងថាវាក្តៅដោយសារស្បែករបស់អ្នកគ្រូចាចាអញ្ចឹងអ្នកគ្រូអាចកលេចមកមើលនៅលើតុរបស់យើងនេះគឺយើងមានសម្ភារៈចាមានតាំងពីចាឆ្នាំងចក្រានសម្រាប់ដាំទឹកចាមានតាំងពីតកចាមានតាំងពីទៀងម៉ែត្រមានតាំងពីនាឡិកាហើយនិងកែវទៀតអ្នកគ្រូឆ្ងល់ថាហេតុអីមិនយកសម្ភារៈទាំងអស់នោះមកធ្វើដើម្បីអីឆ្ងល់ដែរអ្នកគ្រូមកចង់សួរដែរមានតាំងពីតកហើយមានឆ្នាំងមានយកមកធ្វើអីស្ងោតកហ្នឹងចាខ្ញុំយកសម្ភារៈទាំងអស់នេះមកគឺដើម្បីពិសោធន៍ឲ្យអ្នកគ្រូដឹងថាស្បែកបងអ្នកគ្រូហ្នឹងពិតជាទទួលបានសិទ្ធិសន្តិភាពដឹងពីសិទ្ធិសន្តិភាពឬក៏អត់ចាអញ្ចឹងនេះយើងមានទឹកចាមានចក្រានអញ្ចឹងគឺយើងចាដាំទឹកដាំទឹកម្សិលដាំតពុះណាគ្រូចាមិនចាំបាច់ដល់ពុះទេចាហើយយើងមានតកចាហើយនៅលើកៅនេះគឺយើងមានបច្ចៈបិទនៅចក្រនៅសិទ្ធិសន្តិភាពចាអញ្ចឹងមានថាកៅមួយនេះគឺយើងដាក់សិទ្ធិសន្តិភាព50អង្សាចាចាហើយកែមួយនេះគឺ25អង្សាចុះកែនេះចាហើយនៅកែមួយនេះគឺ10អង្សាចាទៅចុះ10នេះស្អីគេណាគ្រូចាហ្នឹងគឺទឹកធម្មតាទឹកធម្មតាចាហើយក្រដាស់ហ្នឹងសម្រាប់ធ្វើអីគេដែរចាហ្នឹងគឺយើងទុកជូតដៃឬក៏ជូតតុពេលដែលយើងចាក់ទៅគឺពេលវាកំពុកប្រឡាក់អីចឹងចាអញ្ចឹងជាដំបូងហ្នឹងគឺយើងចាលាយទឹកសិនចាចាលាយទឹកឲ្យបានសន្តិភាពតាមដែលខ្ញុំបិទនៅលើកៅហ្នឹងអញ្ចឹងខ្ញុំចាប់ផ្ដើមអនុវត្តហើយដងទឹកដែលដាំហើយនេះយកមកចាក់ចូលក្នុងកៅដែលដាំដាក់ផ្លាក50អង្សាចាថែមតិចទៅឲ្យវាស្រួលអញ្ចឹងខ្ញុំប្រើតិក1ម៉ែត្រចាសម្រាប់វាស់តាមពីព្រោះអញ្ចឹងបារតបានធ្លាក់ចុះហើយណាចឹងអញ្ចឹងខ្ញុំដាក់ចាចូលធ្លាក់ចុះហើយចាចាបានហើយចាបានគ្រប់50ហើយចាអញ្ចឹងចាអញ្ចឹងយើងវាស់កៅមួយទៀតចាំ25អង្សាសេមួយទៀតគឺទឹកធម្មតាណាចា25អង្សាចាអូខេបើសិនតាភាពធ្លាក់ចុះហើយចាធ្លាក់ចុះមកហើយចាបានហើយឃើញថាទឹកនេះគឺស្ថានភាពវា25អង្សាតែម្ដងចុះបានណាលោកគ្រូចាចាចាអញ្ចឹងយើងវាស់កៅមួយទៀតចា10អង្សាចឹងគេយកដាក់ទឹកកកទេវាឆ្លាក់ទៅជា10អង្សាចាមានថាយើងត្រូវបន្ថយសិទ្ធិភាពបន្ថែមទៀតចា
ចាបាទហើយចាក់ចុះហើយចាចាចាអញ្ចឹងយើងនិយាយទឹកបានអស់ហើយចាអញ្ចឹងបន្តទៅទៀតនេះគឺចាអ្នកគ្រូចាចាប់ផ្ដើមដំណើរការដោយអ្នកគ្រូចាប្រើដៃឆ្វេងរបស់អ្នកគ្រូត្រាំនៅក្នុងទឹកត្រជាក់10អង្សានេះហើយនឹងដៃស្ដាំគឺត្រាំនៅក្នុងទឹកក្ដៅ50អង្សាចារយៈពេល1នាទីស្មើគ្នាចាបន្តមកអ្នកគ្រូដកដៃពីទឹកក្ដៅនេះយកមកត្រាំនៅក្នុងទឹកត្រជាក់ចាចារយៈពេល1នាទីដូចគ្នាហើយអ្នកគ្រូដកចេញមកយកទឹកត្រាំនៅក្នុងទឹកត្រជាក់នេះយកមកត្រាំនៅក្នុងទឹកក្ដៅល្មមនេះវិញចាចាហើយអ្នកគ្រូនឹងអាចដឹងថាតើវាមានការផ្លាស់ប្ដូរសកម្មភាពបែបម៉េចចាអញ្ចឹងខ្ញុំចាប់ផ្ដើមណាគ្រូចាចាអញ្ចឹងអ្នកគ្រូជួយផ្ទៀងម៉ោងខ្ញុំផងចាចាចាប់ផ្ដើមចាបានហើយអ្នកគ្រូដកចាដកដៃស្ដាំដាក់ចូលចាអ្នកគ្រូមានអារម្មណ៍មិនដែរចាមានអារម្មណ៍មិនដែរពេលតែដកពីទឹកក្ដៅទៅដៃហ្នឹងលេងក្ដៅហើយបើជាត្រជាក់វិញចាចាអញ្ចឹងវាត្រឡប់មកត្រជាក់វិញចាអញ្ចឹងបានហើយអ្នកគ្រូចាដកចេញមកចាប់ប្រើដៃមួយទៀតចាមិនដែរអ្នកគ្រូមានអារម្មណ៍ថាម៉េចដៃពីមុនត្រជាក់ហើយដូចជាមានសភាពក្ដៅចាអញ្ចឹងអ្នកគ្រូអាចសន្និដ្ឋានបានទេថាតើចាស្បែករបស់អ្នកគ្រូនឹងពិតជាអាចទទួលដឹងពីស្ថានភាពបានចាតាមការអនុវត្តខ្ញុំគាត់ថាអាចទទួលបានព្រោះពីមុនដាក់ទៅក្ដៅដាក់ចូលទៅក្នុងនោះបែរជាត្រជាក់ហើយមួយទៀតត្រជាក់ដាក់ចូលទៅធម្មតាបែរជាក្ដៅអញ្ចឹងភាពការដឹងរបស់ខ្ញុំក្ដៅជាងដោយសារស្បែករបស់ខ្ញុំហ្នឹងចាចាអញ្ចឹងពិសោធន៍នេះគឺពិតជាចាគ្រប់គ្រងទៅលើចាចម្លើយរបស់អ្នកគ្រូមែនប៉ុន្តែចាអ្នកគ្រូមានឆ្ងល់ទេថាពេលដែលអ្នកគ្រូដកចេញពីទឹកក្ដៅយកទៅដាក់ត្រាំទៅក្នុងទឹកធម្មតានោះបែរជាអត់ដឹងថាវានៅមានកម្ដៅទេបែរជាដឹងបែរជាត្រជាក់ចាស្រាប់តែម្ដងឆ្ងល់ដែរហ្នឹងតែមូលហេតុអីបានទៅជាក្ដៅហើយបែរជាយកមកដាក់ត្រាំក្នុងទឹកធម្មតាបែរជាត្រជាក់វិញអញ្ចឹងមានមូលហេតុអីគេមកតាក់ទងឯងបានទៅបែរទៅប្រែមកត្រជាក់ចាអញ្ចឹងតាក់ទងទៅនឹងធ្មូលវិញ្ញាណកម្ដៅរបស់អ្នកគ្រូនៅក្រោមស្បែកហ្នឹងចាអញ្ចឹងពេលដែលអ្នកគ្រូត្រាំនៅក្នុងទឹកក្តៅហ្នឹងរយៈពេល1នាទីហ្នឹងមានន័យថាធ្ងន់វិញ្ញាណកម្ដៅហ្នឹងគឺវាត្រូវបានស៊ាំទៅនឹងកម្ដៅហ្នឹងហើយចាអញ្ចឹងពេលដែលអ្នកគ្រូដកភ្លាមយកមកដាក់នៅក្នុងទឹកត្រជាក់ចាអញ្ចឹងមានថាធ្ងន់កម្ដៅទាំងអស់ហ្នឹងគឺត្រូវបានខូចខាតអស់ហើយវានៅសល់តែ2 3ទេដែលអាចទទួលព័ត៌មានកម្ដៅហ្នឹងបានអញ្ចឹងពេលដែលត្រាំទៅក្នុងទឹកក្តៅហ្នឹងមានន័យថាវាលែងដឹងព័ត៌មានហើយអញ្ចឹងមានថាអ្នកគ្រូដឹងថាត្រជាក់ទៅវិញចាតាក់តងទៅនឹងចាក់ធ្មូលត្រជាក់វិញចាក់ធ្មូលស្ថានភាពត្រជាក់វិញចាគឺវាអត់មានខូចខាតអីទេចាពេលដែលអ្នកគ្រូដកចេញពីត្រជាក់មកដាក់នៅក្នុងទឹកក្តៅធម្មតានេះមានថាអ្នកគ្រូដឹងពីស្ថានភាពហ្នឹងចាចាអញ្ចឹងគឺមានតែធ្មូលកម្ដៅទេដែលវាចាធ្វើឲ្យខូចខាតចាលែងដឹងព័ត៌មានចាអញ្ចឹងក្តៅត្រជាក់ហ្នឹងគឺវាតាក់តងទៅនឹងស្មាតរបស់យើងណាចាតែដោយសារស្បែករបស់យើងហ្នឹងគឺមានចាក់ធ្ងន់កម្ដៅនិងធ្ងន់ត្រជាក់ចាយើងអាចដឹងថាវាមានសន្តិភាពត្រជាក់ឬក៏ក្ដៅចាអញ្ចឹងក្រោយពីការពិសោធន៍មកខ្ញុំបានចូលច្បាស់ហើយចា